បាទជំរាបសួរសួស្តីពុកម៉ែបងប្អូនគ្នានេះបងនាំការឋានថ្មីមានទីតាំងនៅខាងភូមិស្រែថ្មីឃុំស្រែថ្មីស្រុកលៀបអៀទឹកដីខេត្តកំពង់ឆ្នាំងនៃវិឡាទឿដែលមានទំហំក្បាល6ម៉ែត្របដោយ13ម៉ែត្រដែលមានតម្លៃម៉ៅផ្ដាច់ពលកម្មបកសំរៈហ្នឹងគឺ26000ជាងនេះយើងម៉ៅទៅពលកម្មខាងសំរៈណាទីនេះខឿន8ទឹកកំពស់ជាង4ម៉ែត្រដូចទូទៅដែរហើយទីអត់20ជំវិញហើយ10នៅខាងក្នុងបូលយើងប្រក់ក្បឿនអញ្ចឹងចំពោះផ្នែកខាងក្នុងយើងរៀបបន្ទប់គេងចំនួន2បន្ទប់ទឹក1បន្ទប់ទូភ្ញៀវនិងផ្ទះបាយអញ្ចឹងវីដេអូនេះខ្ញុំក៏នឹងបង្ហាញពុកម៉ែបងប្អូននៅផ្នែកខាងក្នុងដែរចាំតិចទៀតខ្ញុំនឹងទៅបង្ហាញហើយចំពោះទ្វារខាងមុខយើងប្រើទ្វារឈើតាមបន្ទប់គេងយើងប្រើទ្វារសុវត្ថិភាពអញ្ចឹងចំពោះផ្ទះនេះជាក់ស្ដែងក៏ម្ចាស់ទីគាត់បានថែមការ៉ូជាង1.3 ម៉ែត្រកន្លែងទទួលភ្ញៀវនិងផ្ទះបាយបើតាមបន្ទប់គេងយើងបិទមកតាក់គ្រប់កន្លែងអញ្ចឹងណាតែបើតម្លៃខ្ញុំគិត26000អញ្ចឹងគឺយើងគិតការ៉ូជាងមកតាក់គ្រប់កន្លែងអញ្ចឹងណាហើយកញ្ចក់យើងប្រើកញ្ចក់ធម្មតាមានរៃវ៉ាន់រៃស៊ីងទេកញ្ចក់មានពណ៌សពណ៌តែពណ៌ទឹកស្មុទ្រមានសំណាញ់មូសទៅតាមប្អួយមួយអញ្ចឹងណាហើយតម្លៃយើងគិតតែដូចផ្ទះទូទៅដែរយើងគិតតែមកសម្បកផ្ទះមកតួផ្ទះទេយើងមិនរួមការងារសាបការងារស្តានទឹកអីទេព្រោះហ្នឹងវាជាការងារក្រៅដែលយើងទៅជែកគ្នាទៅលើបរិមាណការ៉េជាក់ស្ដែងដូចសាបដូចអីអញ្ចឹងផ្ទះនេះជាផ្ទះម៉ូតចុងក្រោយមានថាម៉ូតហ្នឹងគឺយើងបានសង់ចំនួន3ផ្ទះអញ្ចឹងទី1នៅខាងទឹកដីកជ្រៀកខេត្តព្រៃវែងទី2នៅកជ្រៀកដែរនៅខាងស្វាយតោហើយចំពោះផ្ទះនេះនៅខាងកំពង់ឆ្នាំងផ្ទះនេះខឿន8តាក់អញ្ចឹងយើងរៀបចំចដៅ5កាំហើយតសពីដើមខាងមុខនេះគឺ2ម៉ែត្រពីតួផ្ទះមកណាចឹងខាងមុខនេះយើងលេងប្អួយធំមួយយើងចូលមកកន្លែងទូភ្ញៀវចឹងទៅនេះមិនទាន់បានបិទការ៉ូបិទអីទេហើយបដានចឹងបដានទៅបានរៀបចំបាញ់ចឹងជាងកំពុងតែធ្វើពុំអីផ្សេងទៀតចឹងយើងចូលមកនេះកន្លែងទទួលភ្ញៀវគឺទលីផ្នែកខាងមុខណាហើយចម្រឹងប្អួយអីក៏យើងបានបំពាក់ហើយចឹងហើយការ៉ូក៏បានកំងចូលចឹងបន្ទប់គេងនៅផ្នែកខាងឆ្វេងដៃចំនួន2ជាប់គ្នានេះជាងដែលយើងខណ្ឌរវាងផ្ទះបាយហើយនឹងកន្លែងទូភ្ញៀវចឹងផ្ទះបាយមកផ្នែកខាងក្រោយហើយបន្ទប់ទឹកនៅផ្នែកខាងក្រោយនឹងទ្វារចេញទៅខាងក្រៅក៏នៅផ្នែកខាងក្រោយដែរអញ្ចឹងបាទហើយនៅតាមផ្នែកខាងក្នុងយើងក៏អត់10ទេអានឹងវាជាទូទៅឯងនៅផ្នែកខាងក្នុងយើងក៏ខណ្ឌបន្ទប់យើងក៏អត់10ទេអានេះបន្ទប់គេងទី2នៅផ្នែកខាងក្រោយបន្ទប់គេងទី2ហើយបន្ទប់គេងទី1នៅផ្នែកខាងមុខអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានម្ដងសាងសង់ផ្ទះអីអាចតាក់ទងក្រុមខ្ញុំបានយើងទទួលមកការទាំង25ខេត្តក្រុងអញ្ចឹងតម្លៃអាចប្រែប្រួលទៅតាមតំបន់មួយអញ្ចឹងអត់ដូចគ្នាទេបើសិនជាពុកម៉ែបងប្អូនសួរខ្ញុំពីរដងតម្លៃក៏វាប្រែតាមនឹងដែរទៅតាមពេលវេលាជាក់ស្ដែងទៅតាមស្ថានភាពការងារសេដ្ឋកិច្ចយើងអញ្ចឹងផ្ទះស្អាតក៏វាអាស្រ័យទៅលើថ្នាំទៅលើម៉ូដដែរទេតបងប្អូនសង់ផ្ទះស្អាតហើយរើសថ្នាំឲ្យស្អាតសមជាមួយរូបរាងផ្ទះតាំងពីដបូលផ្សេងអញ្ចឹងផ្ទះនេះជ្រីរាងច្រើនដែរចឹងអរគុណច្រើនពុកម៉ែបងប្អូនបើសិនជាមានបំណងគូប្លង់សាងសង់អាចតាក់ទងពួកខ្ញុំតាមរយៈលេខទូរស័ព្ទនៅលើវីដេអូនេះបានឬក៏តាក់ទងតាមរយៈ Telegram 071ពុកម៉ែបងប្អូនអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយ